សួស្តី fan panda ទាំងអស់គ្នាថ្ងៃនេះខ្ញុំមាន tip 1ហើយ tip ហ្នឹងដឹងអាសត្វចិញ្ចឹមរបស់យើងជាពិសេសកូនកូនជើង4នាក់ដូចនៅក្នុងរូបហ្នឹងមុខជំជំចមោះជំជំជាជំជំក្បាលពោះខ្មៅខ្មៅហ្នឹងដឹងអាចចូលចិត្តតែហ្មងហើយនឹងស្ដាប់បញ្ជាអ្នកទាំងអស់គ្នានិយាយថា tip ហ្នឹងគឺយើងជាអ្នកបំរើវាតែម្ដងគឺថាយើងត្រូវតែម៉ាស្សាឲ្យវាអញ្ចឹងទៅញីភ្នែកញីក្រោមកញីកន្លែងច្រមុះឆែកមើលធ្មេញឆែកចុះឆែកឡើងអាផាន់ដាបាក់ចុងធ្មេញអស់មួយទឹមឃើញហើយអញ្ចឹងទៅយើងម៉ាស្សាតលិចតកើតមើលមុខមើលមាត់មើលអីឲ្យវាអីអញ្ចឹងណាហើយនិយាយប្រាប់វាខ្លះអីខ្លះអញ្ចឹងទៅហើយទៅប្រាប់វាឲ្យចេះស្ដាប់យើងអីអីអញ្ចឹងអញ្ចឹងណាទាំងអស់គ្នាពួកអីដល់ពេលបន្ទាប់មកវានឹងស្ដាប់បញ្ជាអ្នកទាំងអស់គ្នាហើយហើយវាស្ដាប់បញ្ជាអ្នកទាំងអស់គ្នាហ្នឹងគឺមានន័យថាតើអ្នកទាំងអស់គ្នាហ្នឹងមានអាក្រីមហ្នឹងឲ្យវាហើយអាក្រីមហ្នឹងគេថាឲ្យអង្គុយអង្គុយឲ្យឈរឈរហើយបើក្រៅពីហ្នឹងគឺកុំកុំហៅគឺមិនមកក្បែរសោះឡើយ